បាទសូមគោរពជំរាបសួរទៅកាន់ប្រូបងប្អូនវើត្រឡប់មកកាន់វីដេអូថ្មីទៀតហើយនៅក្នុង channel Like KA នៅក្នុង game Cyber Hunter នៅបងប្អូននឹងហើយអូខេតាមពិតទៅខ្ញុំត្រូវដែល record ជាមួយនឹង game PUBG ទេប៉ុន្តែដោយសារតែ PUBG វាមានការ update ឲ្យមានដែល map ដែលគេហៅថាដែលខ្មោចហ្នឹងហើយ zombie នៅបងប្អូននឹងហើយអញ្ចឹងគឺថាខ្ញុំអត់បាន update ទេដោយសារតែ level នៅបងប្អូនអញ្ចឹងហើយទាញទូរស័ព្ទមកគឺមក G.80 ចង់និយាយថាមក G.8 គឺថាយូរមែនតើអញ្ចឹងខ្ញុំមិនអាចអាប់ដេតបានប្រហែលជាទុកអាប់ដេតយប់នឹងតែម្ដងហើយព្រឹកឡើងទើបអាចលេងបានអញ្ចឹងតាមពិតខ្ញុំត្រូវការខ្ញុំត្រូវដែល record ដែល PUBG អញ្ចឹងវាអញ្ចឹងហ្នឹងហើយអ្នកនរគ្នាពីមកពីអញ្ចឹងហ្មងអូខេឥឡូវយើងនឹងលេងធីមទៀតហើយអ្នកនរគ្នានៅក្នុង game Cyber Hunter អ្នកនរគ្នាហ្នឹងហើយហើយបើសិនជាអ្នកនរគ្នាចង់ធ្វើការ download game នោះមកលេង free complete ចូលខាងក្រោម description នឹងមានវីដេអូក្នុងការរបៀបនៃការ download អញ្ចឹងគឺងាយស្រួលអ្នកនរគ្នាគាត់តែមើលវីដេអូហ្នឹងគឺដឹងពីរបៀប download តែម្ដងហ្នឹងហើយវាអាប់ដេតមិនមែនគឺថាមើលទៅដឹងនៅនឹងទាំងអស់តែម្ដងអូខេឥឡូវយើងនឹងធ្វើការដែលលេងតែម្ដងបាទគឺចោះច្រើនមែនទេនៅខាងក្រោមមកដឹងចោះកន្លែងណាកន្លែងណីអ្នកនរគ្នាគ្នាយើងចោះគោម្នាក់បាត់ហើយលេខ2ចោះតឯងតឯងអូខេឥឡូវក៏ទៅតឯងឥឡូវចាំមើលសិនចាំមើលសិនប្រូចំគោមកវិញអូខេចាំការទៀតយើងនឹងទៅដែរទៅពឹងពួកនោះអត់បានទេបាទតោះ let's go តមកលេខ2សិនឥឡូវយើងបន្ថែមមុខហ្គាមទីអ្នកនរគ្នាខ្ញុំផ្ដាសាយទេអ្នកនរគ្នាអត់ស្រួលខ្លួនហ្មងសូមអធិស្ឋានបើសិនជាខ្ញុំនិយាយទៅរៀងខុសឆ្គងអីចឹងអត់ល្អអីចឹងសូមអធិស្ឋានអ្នកនរគ្នាអូផ្ដាសាយខ្លាំងមែនទែនកន្លែងនេះគឺដូចជាកន្លែងចិនទេដែរតាមមើលចិនទេដែរហើយបើសិនជាពេញចិត្តនៅវីដេអូមួយនេះ complete ជួយចុច like អ្នកមួយបើសិនជាអ្នកមកថ្មី complete subscribe ដល់ដូចកណ្ដឹងអ្នកមួយមកដែរបើសិនជាអត់បានចុច subscribe ទៅ complete ចុចឲ្យហើយមកដើម្បីតាមដាននៅវីដេអូ game ឬក៏របៀប download game ផ្សេងៗតទៅនឹង game ហ្នឹងហើយអូខេដល់តោះគ្នាខប់ស្រីតែម្ដងបាទយើងរួចអាហ្នឹងចាំបាញ់គ្នាដែរ bro សូមបើកសលេងនេះសិនបាក់សលេងស្ដាប់សលេងត្រូវអត់បានទេបាទ100ក្រម107អូខេគឺមានលឺសំឡេងភ្លេងចឹងដែរបងប្អូនខប់ទៅនឹងបាទអាខប់ហ្នឹងគឺថាអាចពីរាយចឹងដែរហ្នឹងចុះខ្លាប្រូហេឡូប្រូក៏ស្ដាប់យើងបានទេបាទតែបើជើងមួយទៅក៏ភ្លើននេះក៏វាសាហាវទៀតចង់បាញ់អូតូនេះអីតដកន្លែងវាងចិនបាទភ្លេងចិនសុតហ្មងបាទរោខប់អូខេខប់មែនតើបាទកំភ្លើងធំអានេះអូវ៉ាវកំធំអាយកអស់ហើយព្រះប្រូម៉ាច់មកនេះបាទចុះស្ដាប់បាញ់គ្នាឯងស្ដាប់មើលតើវាមិនវិញមកហៅដាក់ក្របខប់សេរីមែនទេមកណាក់ដូនដាក់ក្របអូវ៉ានេះខ្លាំងដូចជាដូចខ្លាំងមិនដែរវាអត់ចង់ងាប់ឯងអីឯងជាអ្នកទៅពើពណ៌ដែរងាប់អូនកុំចិត្តតែហ៊ានហ៊ាននេះប្រូមកឥឡូវប្រូខប់ស្រីទៅហ្នឹងឥឡូវបាញ់ចេះតែងាប់ហូតហ្នឹងងាប់តែខ្លួនឯងហ្នឹងហើយបើសិនជាមានកំហុសហើយអ្នកនរគ្នាអធិស្ឋានហ្នឹងបាទ
ការដូចកាន់ម៉ាស៊ីនអាចឈើចឹងដូចដូចម៉ាស៊ីនងោចឹងខប់មែនតើណាបាទអូខេគឺថាសលេងគឺថាមានបញ្ហាចឹងចង់និយាយថាសលេងអត់ថាឮឈឺឆោះឈឺឆោះនោះគឺថាមុខតែមានសត្រូវមកបាទកំរត់ហើយមកចិត្តស្គឿងមកចូលលេងគេកំរត់ប្រូគឺកាចណាស់ចុះនេះបតឯងនេះអត់មានកំភ្លើងល្អផងបាទបាញ់គ្នាយ៉ាងនឹងយ៉ាងនឹងអត់មានទឹកខ្លះទឹកអីបាទរមមនុស្សបាញ់ចង់បានផងបានប្រូមកយើងផងអូយវាអនោះអមើលយល់លើកដាក់ទេបាទចំអបឡងអញឯងហេសិទៅយកទៅបាទងាប់ចេះហើយមើលនេះពីនេះឯងមិញអូញ៉ាំបានបីខៀទៅបាទឥឡូវយើងសូមមកថយសលេងទេបាទឮខ្លាំងមែនទេណាមើលអូប្រូខ្ញុំស៊ីប្រូមិនមកឲ្យប្រូងាប់អត់ទាំងអស់ណាមួយ like គេថាងាប់ទាំងអស់អឺអូតរហូតបានអ្នកទាំងអស់គ្នាតែមិនបានចេះខិនឯណាទេខ្ញុំលេបសុខកាយចាំបានសម្ដីតិចទៅកុំអោយអ្នកទាំងអស់គ្នាធុញចឹងចាស់នេះក៏ភ្លើងមិនដែរវ៉ៃអាណានេះវារីកវាអានេះមិនស្គប់អូស្គប់ចេះអីចង់ប្រើទេទៅជួយភ្លើងធំទៅវិញចាភ្លើងធំនោះវាអន់ចរឹកទេវាអន់ចរឹកមកវាបាញ់គេដូចសាហាវដែរប៉ុន្តែដូចអន់អន់មិនទេវាងាប់កោនណាប្រោយមកអូខេគាត់ឃើញញយបាទអាចុះអាស្ដាយភ្លើងឆក់ទៀតកាន់តែផ្លៃទៅផ្លៃទៅណាបងប្អូនកាន់តែផ្លៃទៅផ្លៃទៅហើយបាទចង់ប្រូនលឿនចំចំចំអូខេឡើងតាមគាត់វ៉ាវកប់សេរីនេះបងប្អូនកន្លែងហ្នឹងក៏អាចយើងអាចឡើងបានដែរហ្គេមមួយនេះគឺប្លែកទៅហ្នឹងមែនទែនតែគាត់ថាអ្វីទាំងអស់គឺវាមិនប្រកាសថាយើងឡើងបានគេក៏ឡើងបានដែរត្រូវចាំទៅហ្នឹងអញ្ចឹងគង់គឺថាអូយហ្គេមនេះលោយអ្វីលោយជាងរੂសវាយវលទៀតណាឬក៏អូយលោយជាង PUBG ទៀតមើលអារបស់ក៏យើងអាចយកបានអាកន្លែងណាក៏យើងឡើងបានហើយក៏អាចហោះបានអញ្ចឹងទៅតែធៀបពិតគេក៏ខ្លាំងយើងក៏ខ្លាំងដែរអ្នកទាំងអស់គ្នាអើយទាំងអស់គ្នាអើយទេចុះអើចុះមកខប់ស្រីតែម្ដងបាទមកយ៉ៃចេះរយនោះអឺងាប់បារោយបាទអូយក៏ភ្លើងប្រូខ្លាំងមែនទេបាទដាក់តែបាញ់យោមកមើលលេងសើចទេអ្នកនរគ្នាខ្ញុំបាញ់ម្ល៉េះក្របបានខៀវក៏ដាក់ពីក្របសបបានខៀវរបស់គាត់ចាំមើលថាខប់ទៅនឹងមែនទេនោះបាទអានេះប្រើក៏ភ្លើងផ្ទះបាញ់យោមកកំភ្លើងរផ្ទះបាញ់បាញ់សាហាវខ្លាំងខប់អូខេឥឡូវយើងមើលទៅលទ្ធផលគឺថាបានតែ5ខៀវទេអ្នកនរគ្នាវ៉ាវ
បើមិនខំទៀតនឹងគិតយ៉ាងម៉េចឥឡូវនឹងខំទៀតគិតយ៉ាងម៉េចទេអូខេឥឡូវយើងចូលផ្ទះនេះសិនគីឡូមីតរីវ៉ាន់ល្អល្អជាងនោះគេចាំចាំមនុស្សនោះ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 ស៊ីយ៉ាកុំកាចពេកស៊ីមនឹងប្រូបដឹងហើយបាទកុំកាចពេកបាទកុំកាចពេកងាប់បាត់កុំកាចពេកកុំកាចពេកងាប់បាត់ហើយណាមានកាយស្លូតងាប់បាត់ហើយមួយមួយទៀតមើលបើជឿអាវរងបាទចុះមកហោះឡើងលើដើមឈើបុកដើមឈើងាប់អស់ហើយវ៉ាវអ្នកនរគ្នាខប់ហ្នឹងបាទវ៉ាវខ្ញុំលយបាទខ្ញុំលយខ្ញុំលយខប់សេរីបាទណាបាញ់ក៏ថាងាប់អត់ដឹងខ្យល់ទេបាទបើឡើយហោះអញ្ចឹងអីមើលចុះមកសំបីតាអីនៅជីឡាហ្នឹងដល់បាទតឡើយស្គោប្រូវ៉ាវខប់សេរីអ្នកនរគ្នាព្រោះអាហ្នឹងវ៉ាវលយខ្លាំងមែនទេអ្នកនរគ្នាតែបើកថាបើកមិនលេងសើទេអ្នកនរគ្នាបាទបើកលើទៅចូលម៉ែលើវេវិញហ្នឹងបងអើយម៉េចប្រូចង់ចង់ទៅចង់ចឹងមកចង់ប៉ុណ្ណឹងបានទេតោះខ្ញុំបន្តិចចោលហើយតាមនេះមកខ្ញុំតាមមនុស្សនៅសតតិចមែនតើហើយគ្នាយើងនៅឆ្ងាយពីគ្នាទៀតណោះណយណានោះមិនអត់ដីអានសៃងោកគ្នាជួយតាមមើលអញ្ចឹងឡើយយើងធ្វើការទៅកន្លែងគាត់ទៅគាត់បានគ្នាច្រើនអញ្ចឹងយើងចេះជួយគ្នាគាត់ទីប៉ះធីមមកគេសេងសេងមិនយើងវីវ៉ូហើយបើយើងនៅតែឯងតែឯងអញ្ចឹងឯងមិនប្រូទេណាណប់បណ្ដោយបាទនិយាយទៅគឺថាអត់ឈ្នះគេទេនេះមុនមុនខ្ញុំលេចឈ្នះច្រើនតែប៉ុន្តែក៏វាមានឈ្នះមានចាញ់ដែរហ្គេមយើងមិនមែនលេចមួយរហូតណាណាបងប្អូនបើលេចមួយរហូតទៅគេលេងមើលទេបងចំណែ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 ងាប់បើអូនយកខ្ជាយតបបានណាថៃយកខ្ជាយតបបានហ្នឹងអូនអើយចង់រានេះគេវិញអឺតិចរបស់គេអត់បានសងគេបរោយតាមមើលវគ្គនេះអត់មានលុយផងតែសងក៏សងមិនឯងជួយលុយហើយពីណាចង់ឲ្យអញ្ចឹងមិនអញ្ចឹងណែតោះនេះចង់ចង់ចង់ខាងណាខាងនេះបាទងាប់ហើយតាមមើលងាប់មានរូទីនអូខេឥឡូវគឺថាយើងប្រហែលជាអាចដើរតាមនោះបានដើម្បីគេចពីស៊ូនបានអឺមកបរយសាមទៅស៊ូននេះវិញតោះជីឡានរៀងខ្លួនតោះទៅទីតាមហ្នឹងអញបានដល់
ាបាញ់ខលហូតអញចូលនេះដាក់ឈាមសិនធ្វើអញអូខេត្រង់បានណាមិនសាច់ងប់ទេតាមើលវគ្គហ្នឹងអត់រស់ទេរស់តែខិនអត់ឃើញទេហើយបាញ់ទៀតចំអើដាក់រអូនអឺចប់ហើយអើធ្លាក់ព្រលឹមឯងបាញ់បាញ់ប្រូហេបមីសិនអឺអឺដាក់ដាក់ប្រូដាក់ខ្នះខ្នះខ្នះអូងាប់បងខ្ញុំអឺអាបងយកទាំងពីរអើអាណាជួយណៃវិញបើអញ្ចឹងទៅហើយថាងាប់ជួយថាពោហ្មងទៅណាទៅហ្មងបានអ្នកនរគ្នាអូខេគឺថាលទ្ធផលគឺថាចាញ់គេដោយស្វ័យប្រវត្តិតែម្ដងបងហ្នឹងលទ្ធផលគឺថាអួតពេកបងអួតពេកគឺអញ្ចឹងវីដេអូមួយនេះមានតែប៉ុណ្្នឹងអ្នកនរគ្នាបើសិនជាពេញចិត្តមិនពេញចិត្តអីកុំភ្លេចជួយ like អ្នកមួយដោយទទួលបានចំខ្ញុំលេខ1ទេអ្នកនរគ្នាអូខេហ្នឹងឯងលេខ1ដែរហ្នឹងឯងដោយសារតែគ្នាយើងគឺទទួលបានជ័យជំនះដែរហ្នឹងអញ្ចឹងក៏យើងមានឈ្មោះកាលលេខ1ដែរអញ្ចឹងខ្ញុំគឺទទួលបាននៅ9 kill ទេអ្នកនរគ្នាគឺមានអ្នក10 kill ម្នាក់ដែរអូខេវីដេអូមួយនេះសូមអរគុណសូមគោរពនិងជម្រាបលាតែប៉ុណ្្នឹងទេបាទ